ជំរាបសួរបងប្អូនបាទអឺហ្នឹងហើយអឺមិត្តភ័ក្តិដែលធ្លាប់ស្គាល់ឬក៏ដែលស្គាល់ខ្ញុំអីតែសួរថាតើប្រើឡានម៉ាកអីហើយចាយសេវាកម្មជួសជុលអស់ធូរថ្លៃហើយនឹងអឺពេលដែលទិញប្រើហើយលក់វិញអឺខាតតិចបាទឥឡូវខ្ញុំណែនាំមាន3 model បាទអឺប្រភេទ Balan ហើយនឹង Highlander RX 300បាទឥឡូវខ្ញុំណែនាំឲ្យមើល Balan សិនបាទ Balan នេះគឺអឺ XLE 03បាទអានេះជិះចុះខេត្តកសួលជិះនៅពេញកសួលហើយការចាយវាយទៅលើសាំងឯង100គីឡូស៊ីចន្លោះខែជា8លីត្រទៅ9លីត្រទេបាទតែបើសិនជាយើងជិះទឹកខេត្តគឺស៊ីតិចខ្លាំងហ្នឹងទៀតបាទហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍តែដែលប្រើឡានដំបូងគឺខ្ញុំណែនាំឲ្យប្រើ3 model ទេបាទ Balan RX 300ហើយនិង Highlander បាទអាហ្នឹងគឺគឺបន្លាស់គឺធូរថ្លៃខ្លាំងមែនតើហើយតែនៅលោកវិញគឺខាតតិចបាទអរគុណច្រើនដែលបងប្អូនតែងតែគ្រប់គ្រងវីដេអូដែលខ្ញុំធ្វើហើយបើសិនជាបងប្អូនមានសំណួរអីបងប្អូនអាចសាកសួរបានបាទហើយអធិស្ឋានរកកំហុសខុសឆ្គងបាទបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បងប្អូនទំនាក់ទំនងតាមលេខទូរស័ព្ទខ្ញុំបានបាទសុភ័ក្រ099 6 3ដង8 7គាត់ហើយមួយខ្សែទៀត093 6 3ដង8 7គាត់បាទអរគុណច្រើនបងប្អូន។